ឈឺ ចាប់ សម្រាប់ ជីវិត របស់ ខ្ញុំ តើ វា នៅ មាន ប៉ុន្មាន ដង ទៀត ទៅ តែ ពេល នេះ ខ្ញុំ មាន អារម្មណ៍ ថា ហន់ វា ហន់ ទៅ ហើយ អូ ទឹក ភ្នែក អើយ ហេតុ អី អ្នក មិន អសូរ ដល់ ខ្ញុំ ផង Bé đông dũng ở rộng chốc chấp chư chấp chướp xa Miền snai hơ sông xa sông xa mân smong snai Chư khlăng khlăng bề để chúc có sói sóc đài Nề tay kết kết kê rô You'll stop Go to Khi có đấng thạc nhung Thlop yung yung bru Nhẹng chăng Khi đấng cho bán chân Khi nhung đông bay trời chung Kết vỡ ói nhung nhung khlăng chiêng môn Chưa chấp bị đón bán hơi Ô chất mó hơi Nếu chốc nước tờ Cùng nơi rốt tục tì rung Dũng khlăng bị đón
ใจเขาก็สร้างครัวสร้างអូនគ្មានទេពាក្យថាស្ដាយក្រោយទូងជប់ទុកលំបាកយ៉ាងណាក៏ដោយមិនដែលឡើយដូនតែដាក់បងតែបងវិញមិនព្រមអត់ធ្មត់ពេលដែលជួបបញ្ហាម្ដងម្ដងកាន់តែពីរោហើយរករឿងអូនហើយថែមបោះសំដីថាចង់ចាយផ្លូវគ្នាក្រងអារម្មណ៍សង្គមធ្វើតាមចិត្តខឹងកុំជ្រើសយកផ្លូវបែកបានតែប្រឡងស្គប់ចិត្តជាងនឹងតស៊ូពុះពីជាមួយគ្នាទុកទុកខ្លួនទៅបានទេអូនសុំប៉ុណ្ណឹងសន្សំក្តីសុខកុំសន្សំរឿងណាប្រឡងមិនស្រួលទេទំរំយ៉ាងនាមថ្ងៃនឹងសុំចិត្តបងកុំបងបងតែងាយងាយបានទេสร้างครูสร้างโอนคมินเตเปียทาสได้กราวตัวจูบตกลมบะอย่างนาก็ได้มันดาลายต้นตายดะบองตายบองเวงมันพร้อมอดทมนเปลได้จูบปัญหามาดองมาดองกันตายปีรออูหายรอกเรื่องอ่อนหายไทม์บอกซ้ำได้ท่าจองใจเลยคลีแต่พร้อมสกบจัดจังนั้นต่อสู้ปุ๊บปีที่มวยคณีตกตกคลานเตอร์บันเตออมสมปนังสันสังได้สบกมสันสมเรียงเนื้อประเลิศมันสรุดเตตมรอมยังมีนไงนั้นสมจัดบังกับมองตายงี้งี้บันเตตกตกคลานเตอร์บันเตออมสมปนังกรบกราวอารมณ์สมกมทั่วตามจัดคังខ្ញុំជ្រើសយកផ្លូវបែកបានតែប្រឡងស្គប់ចិត្តចឹងនឹងតស៊ូពុះពីជាមួយគ្នាតបតបខ្លួនទៅបានទេអូនសុំប៉ុណ្ណឹងសន្សំនៃសុខគុំសន្សំរឿងណាប្រឡងមិនស្រួលទេទំរំយើងមានថ្ងៃនឹងអងអងបងកុំបោះបង់ទៅងាយងាយបានទេបងសាវាហ៊ានក្បត់ពាក្យសន្យាជាមួយនឹងអូនភ្លេងកាបងថ្ងៃនេះស្ទើរតែប្រហែលបេះដូងនឹកឃើញស្នេហ៍កន្លងអូនយំម្នាក់អើយសន្យាត្រឡាញ់គ្នាកាន់តែគ្នាមិនលែងតែពេលនេះបងបែកបាច់មិនត្រឡប់ខំបន្លប់ខ្លួនអើយថាបងគូឲ្យស្អប់តាំងចិត្តកាន់តែស្អប់កាន់តែស្រឡាញ់ខ្ញុំនឹកគេនឹកស្ទើរស្លំខ្លួនហើយអោខ្លួនខ្ញុំអើយធ្វើមិនដេញភ្លេចគេបាចង់អោបគេខួតគេគង់ទៅណាតែធ្វើមិនបាន
sro lan khnia oy bom phlech bdech ban arom nei dat dam chong ban ke kbae pien khla tok tak khnai khlai ke khoeng khmah ke tae tok mun chop te vi ho ខ្ញុំ
យំយែកគ្មានថ្នាំជាបានតាមានធម្មពលវ័យទៅតើបណ្ដាចន្ទ្រៃត្រអាចង់នៅចិត្តចិត្តប្រទានបែដងថ្មីមួយដូចតើបងពីកែស្រាប់តែចង់ចេញចង់យល់ពីស្នេហាអារម្មណ៍ផ្លាយផ្លាយចម្លែកខុសពីធម្មតាបែដងខឹងសម្បាពេលឃើញរៀមនៅក្បែរគេបងធ្វើអោយអូនចង់ឈួតនៅម្ដងហើយដឹងទេស្ងៀមស្ងៀមតំលែញញញឹមដូចមនុស្សមិនគ្រប់ពេលសំឡឹងចំបងមកក្រហមដូចភ្លើងស្រោពេលខំអង្គុយសំកុកសើមកម្នាអាយដល់ណាប្រាប់បានបាននេះជាអាការៈស្នេហ៍ពេលសំឡឹងចំបងពណ៌ក្រហមមិនបាច់លៀតើសារភាពតើត្រូវសារភាពប្រាប់បងយ៉ាងណាហើយបើមកដឹងមកវៃមិនថាស្នេហាអារម្មណ៍ផ្លាយផ្លាយចំឡាយខុសពីធម្មតាបេះដូងខឹងសម្បាតែឃើញរៀងប្រានៅក្បែរគេបងធ្វើអោយអូនចង់ឈួតនៅម្ដងហើយដឹងទេស្ងៀមស្ងៀមតំលែងញញឹមដូចព្រោះមិនគ្រប់ពេលសំឡឹងចំបងមកក្រហមដូចភ្លើងស្រោបពេលខំអង្គុយសំកុកសើមកម្នាអាយនរណាប្រាប់បានបាននេះជាអាការៈស្នេហ៍អារម្មណ៍ប្រព្រឹត្តកែលឿនជាងអកាសៀពេលសំឡឹងចំបងពណ៌ក្រហមមិនបាច់លីបើសារភាពតើត្រូវសារភាពប្រាប់បងយ៉ាងណាបងធ្វើអោយអូនចង់ឈួតនៅម្ដងហើយដឹងទេស្ងៀមស្ងៀមសំឡឹងចំបងមកក្រហមដោយផ្លូវស្ទើពេលខំអង្គុយសង្កត់សើមកម្នាអាយនរណាប្រាប់បានបាននេះជាអាការៈស្នេហ៍អារម្មណ៍ប្រព្រឹត្តលែងជាអាការៈស្ទើពេលសំឡឹងចំបងមកក្រហមមិនបាច់លៀនបើសារភាពតើត្រូវសារភាពប្រាប់បងយ៉ាងណាតែបើមកដឹងច្រើនយ៉ាងតាមញោមនេះភាពវោវីតើដំណាស់ណែហាអូនមិនអាចប្រឈមតតាំងពីងគេថាចុះតើរៀមរាយល់ពីអារម្មណ៍នេះទេសំដីបងចង់ដោតបេះដូងអូនរឹតឈឺអូនស្ដាំលឺគ្រប់ពាក្យបញ្ឈឺស្ដីបន្ទោដៀលអូនទៅឲ្យសំចិត្តពៅដែររងគ្រោះតែអូនសុំទោមិនអាចបន្តស្មឹងស្មងចិត្តរងធំអារម្មណ៍តក់ស
slot chop kum ho tae khmien nea yol srey mneak ni song tha yang na yom ro yom tang trong nai thop sop khluon ai khmien kom lang nai to su pro chang roy pon paing ha Tuesday bon to dear on tae ai som chat peung dae rom kru ai som to man ai bon to smang smang chen rom tho aram to slot chop kum ho tae khmien neak yol srey mneak ni song tha yang na yom ro sob khluon ai khmien kamlang da to su pro chang roy pon paing ha khmien vai krau pe som to to pro man to tu pe pe krop khnuo chat men ngom sru chat men u pai krai kom hon khong mien thmai chao khlai ai sap ka អូនជូនពរមកឆាប់មានស្នេហាអ្នកសំរាមរាលោជាងរូបអូនមានវ័យក្រៅពីសំតតួប្រុសមិនតតួពេកពេកក្នុងក្ដួចិត្តមិនស្ងំស្រួលចិត្តណែនអូនពេកក្រៃកុំហងអូនខងមានថ្មីចូលផ្លៃឲ្យសក់កាអូនសំជូនពរមកឆាប់មានស្នេហាសំរាមរាលោជាងរូបអខិតចាមែនទេឲ្យអូនបានជួបនឹងមាមេព្រះបានប្រទានស្នេហានេះក្តីបារម្ភបេះដូងធ្លាប់តែព្រួយព្រះស្តីនេះគឺឈ្មោះថាតាស្រីឡៃលោក23ឆ្នាំមកពីក្រុងប៉ៃប៉ាត់ខេត្តបន្ទាយមានជ័យបុណ្យឡាយចិត្តអូនប្រែអង្អាចពេលមានរូបបងសន្យានឹងគ្នាបានទេថាមិនងាររេពីរូបអូនទោះមានអុបសាំងយើងហើយឆ្លងអូននឹងបងរួមសុខទុក្ខកាន់តែគ្នារហូតទៅសក់មើលប្រែស្កើចាស់កោងខ្នងទូរីករាយឬសៅមកចំនងស្នេហ៍មិនរបត់ពីដៃអូ
VeaSna prom likhat cha men te oy on ban chup nang me prea ban pro tien snai ha ni dai ba rom be dong khlop tai pruoi khlo khlai a dan kan long tam bon lai chat on prae ong aich pel mien rup bon son ya nang khnia ban te tha man ngie re pi ru on tu hien op sang yeung hai chlong on nang bong ruom sok tok kan dai khnia ro hon tae sap mae prae skai chah kaom khnong tu ri kriey ru sau mong chom nong snai mon ro bot pi dai ba dong muoy da san ko krai bong pro lai a rom sok san ok kon bong som rap krop yang សន្យានឹងគ្នាបានទេថាមិនងាករេពីរូបអូនទោះមានអបសង្ឃយ៉ាងហើយឆ្លងអូននឹងបងរួមសុខទុក្ខកាន់តែគ្នារហូតទៅសុខមើលប្រែស្កើចាស់កោងក្នុងទោះរីករាយឬសៅខ្ញុំនៅស្នេហ៍មិនរបត់ពីដើមយ៉ាងនឹងគ្នាបានទេថាមិនងាករេពីរូបអូនទោះមានអបសង្ឃយ៉ាងហើយឆ្លងអូននឹងបងរួមសុខទុក្ខកាន់តែគ្នារហូតតែសុខមើលប្រែស្កើចាស់កោងក្នុងរីករាយឬសៅមកខ្ញុំនៅស្នេហ៍មិនរ